្នេហាមិនមែនជាសងសាត្រឹមតែជាមនុស្សពេលអូនត្រូវកាប៉ុណ្ណឹងមានសិនស្រឡាញ់អូនបានត្រឹមតែឈ្មោះប្រុងដឹងក្រុមយ៉ាងអូនជារបស់គេបងដឹងខ្លួនឯងច្បាស់ថាបងជាអ្នកណាដឹងថាស្នេហាគឺមិនអាចបង្ខំក្រុមពេលឃើញគេធ្វើឲ្យអូនញុំបែរដុំបងនេះស្ទើរតែខ្ទមទៅហើយមានសិនក្បែរអូនបានត្រឹមតែមួយពេលទីប្រឹក្សាលួងលោមមាមេនៅពេលដល់គេឆ្លុះគ្នាជាមួយនឹងអូនពេលគេត្រូវគ្នាជាមួយសង្សារគេវិញខ្ញុំញាំងដល់ចេញព្រោះខ្ញុំដឹងទួលនេះទេថាខ្លួនមានសិទ្ធជាវ័យមើលថែពេលគេឆ្លុះគ្នាពេលគេត្រូវគ្នាក៏អសិនពេលគេត្រូវគ្នាជាមួយសង្សារគេវិញគេមិនបានដេញតែខ្ញុំមិនចង់នៅស្និនព្រោះខ្ញុំក៏ក្រែងចិត្តមិនចង់ឲ្យគេគិនថាខ្ញុំជាឆ្អឹងតតឹងកគេឡើងបងដឹងខ្លួនឯងច្បាស់ថាបងជាអ្នកណាដឹងថាស្នេហាគឺមិនអាចបង្ខំក្រុមពេលឃើញគេធ្វើឲ្យអូនញុំបែរដុំបងនេះស្ទើរតែខ្ទមទៅហើយមានសិនក្បែរអូនបានត្រឹមតែមួយពេលជាទីប្រឹក្សាលួងលោមមាមេនៅពេលដល់គេឆ្លុះគ្នាជាមួយនឹងអូនជាមួយសង្សារគេវិញខ្ញុំញាំងដល់ចេញព្រោះខ្ញុំដឹងទួលនេះទេថាខ្លួនមានសិទ្ធជាវ័យមើលថែពេលគេឆ្លុះគ្នាពេលគេត្រូវគ្នាក៏អសិនពេលគេត្រូវគ្នាជាមួយសង្សារគេវិញគេមិនបានដឹងតែខ្ញុំមិនចង់នៅស្និនព្រោះខ្ញុំក៏ក្រែងចិត្តមិនចង់ឲ្យគេគិនថាខ្ញុំជាឆ្អឹងតតឹងក៏គេឡើង
ព្រោះខ្ញុំក៏ក្រែងចិត្តមិនចង់ឲ្យគេគិតថាខ្ញុំជាឆ្អឹងតូចតឹងកគេឡើង